Oh.
ហើយក្រុមនិយាយឌឺដល់ប្រកួតបន្តyou
ប្រាប់វាតោះឈឺពោះមិនដល់ទៀត10ម៉ឺនទៅវាអត់ឈឺខ្លួន10ម៉ឺនទៅអង្គ15ឯងថាឈឺពោះមិនដល់ខ្លួនប្រកួតបន្តOh!
បង្គោលក្រហមកីឡាប៉ាឡុងអាឆានឈ្នះកីឡាករបង្គោលភឿកាន់នៃហុងដោយពិតទូ